Jean-Paul Gaultier, Les Mal. អញ្ចឹងអ្នកដែលចង់បានក្លិនដូច Les Mal ហើយតម្លៃធូរថ្លៃ It is back in stock. Cristiano Ronaldo CR7. ក្លិនគឺនេះណាក្លិនវាគឺដូចទៅនឹង Les Mal.លេម៉ាលដូចអស់ក្លិនបងប្អូនយេប៉ុន្តែឯសរុបមកគឺក្លិនដូចលេម៉ាលណាក្លិនដូចលេម៉ាប៉ុន្តែវារៀងសម្រាប់អាហ្វមែនវារៀងលក្ខណៈរៀង sporty ជាងតិចតួចដោយសារវាលក្ខណៈថាអត់ផ្អែម lavender ពេកទេអានេះរៀងលក្ខណៈរៀងផ្អែម lavender ជាងប៉ុន្តែអានេះសម្រាប់មែនរៀង perfect ហ្មងអានេះពេកខ្លះអាចអ្នកហត់តបោតមានអារម្មណ៍ថាដូចក្លិនមនុស្សចាស់ដូចលក្ខណៈចេញមកហិលលក្ខណៈចេញមកដូចមនុស្សចាស់ដូចពេញកលាអានេះប៉ុន្តែអានេះគឺអត់ទេណាចាំមកថានេះគឺវារៀងចង់និយាយថាមនុស្សទូទៅហត់តមានអារម្មណ៍ថាក្អប់ឈ្ងុយណាបើធៀបទៅនឹងអានេះហ្នឹងសម្រាប់អាហ្វមែនបើអាហ្វមែនហត់តបោហត់អានេះតបោគឺមានអារម្មណ៍ថារៀង old school វិញចឹងណាប៉ុន្តែអានេះគឺ unique DNA តរបស់នេះគឺ unique ហ៎ណា lavender ឈ្ងុយក្អប់ហលអត់មានណាធ្វើដូចវាចាំថាលក្ខណៈដូចលក្ខណៈដូចកោការចឹងកោការចេញមកគឺកោការមានណាធ្វើដូចវាទេប៉ុន្តែមិនអត់មានសម្រាប់ទឹកអប់គឺមានក្លិនស្រដៀងវាអីចឹងឬគេធ្វើ clone ដូចវាអញ្ចឹងឥឡូវហ្នឹងគឺអ្នកដែលចង់មកក្លិនដូចវាគឺ Ronaldo នេះហើយណា $45តែប៉ុណ្ណោះ30ជឿអាប់មិនយីមែនអត់និយាយលេង